ខ្ញុំជាប្រជាពលរដ្ឋខ្មែរនៅប្រទេសកាណាដាបានទទួលព័ត៌មានថាសម្តេចអធិបតីហ៊ុនម៉ាណែតនឹងអញ្ជើញមកប្រជុំនៅទីក្រុងញូវយ៉កសហរដ្ឋអាមេរិកខ្ញុំនិងក្រុមគ្រួសារបានត្រៀមខ្លួនរួចជាស្រេចដើម្បីទៅទទួលស្វាគមន៍សម្តេចព្រមទាំងក្រុមការងារនាខែកញ្ញាខាងមុខនេះ